Srul Puk Chum Ani cha ke thmey ko oi ha Wa Dang sa doi te sa sa tik tu mo Mo wey Mi de nhỏ ni Oi Ya Lu Puk ki ni ke hao jeung bo thư oi Ne O a A mai a thong a thok oi Ne mo chum kni le ngok ni mo wa Kui អូមេទៅស្រីស្រីគួរចំណេះខ្ពស់ណាស់មេអើយអឺដាក់ទៅពុកគួយងោះគ្នាដកនេះពូឯងនិយាយឲ្យស្រួលពួកខ្ញុំស្រីស្រីពូឯងនិយាយដាក់ឲ្យគួយណាជិះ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 អូយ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 អាកាន់អញតិចមើលជូយ៉ាអានេះយកអំពងមកស្ដុយដាក់ធ្នោតជូអូដាក់ធ្នោតជូអូយអង្ការច្រាស់ទេនេះនេះដាក់ធ្នោតជូចឹងនេះមានចរិតទេចូលនិយាយចោះមកតែបាច់បកាត់មុខអញរំបិលទេបំមូននេះមិនមើលខ្លួនអាបកាច់អីអង្គុយមុខគេនេះបាត់កផ្លែមួយណាចាក់មុនថ្ងៃមុននេះឆ្លៀកអាស្លុយនេះទៅចូលព្រៃដេកលក់មកឆ្លើធ្ងាក់ឡើងខ្លាចុះនេះពីរស្អីទេបងគ្រឿននិយាយទៅផងអត់ផងនេះអាគ្រឿនមើលអាគ្រឿននឹងជួយគេស្មើណាមកពុកយ៉ាគេមូលអើយហេបងបានខោអីឆ្លៀកផ្លេកផ្លេកនោះអូខោម្លាក់ទិនវងនោះគេមកហើយចាជម្រាបសួរបងបាទបាទជម្រាបសួរលោកពូបាទអូយ៉ាខំអំភូអំភូបាទជម្រាបសួរពូមេជម្រាបសួរអុយមកពីស្រុកណាខខអាវអាវបាទសូមជម្រាបទៅដល់លោកពូអ្នកមីងឲ្យបានជៀបថាខ្ញុំជាមួយនឹងម៉ែអូនហើយអូនជាមួយគ្នាបាទគឺថាខាងអង្គការខែនេះគឺជារដូវភ្លៀងបាទបាទរដូវភ្លៀងវាធំច្រើនស្រុកលោកនោះឯណាភ្លៀងនោះនេះរាំងចង្អប់ហើយតែពេញអត់ទេវារាំងដល់តំបន់ភ្លៀងដល់តំបន់តែអញ្ចឹងឥឡូវនឹងគ្រោះធម្មជាតិដូចជាខ្យល់កន្ត្រាក់ដូចជាភ្លើងឆេះរាំងស្គួតអីបងប្អូនប្រុងប្រយ័ត្នយើងត្រៀមទុកជាស្រេចយល់ទេបងយកអាខ្យល់កន្ត្រាក់នឹងគឺរៀបចំសអុយអត់ទេគ្រោះធម្មជាតិអឺស្រុកលោកគ្រោះធម្មជាតិស្រុកខ្ញុំអត់មានគ្រោះធម្មជាតិទេមានគ្រោះក្នុងប្រមាទអូគាត់និយាយគួយទៅចាំបាច់ឡើងទៅអុយយកមុខយកមើលអាចយកមុខយកមើលចាអញចាំមេក្រុមមេស្រុកណាមួយហ្នឹងយើងវាចិត្តរដូវភ្លៀងផងហើយខ្ញុំជាមួយនឹងលោកមេភូមិណាគឺថាមកចែកមុងជូនបងបងទាំងអស់ឲ្យជួយការពារស្ដីស្ដីមុងនឹងស្ដីមុងនឹងទៅចងសម្រាប់យើងដេកស្ដីណាមេភូមិឲ្យទៅចូលក្នុងអូលើហើយអូអូមេភូមិទីកលេកាខ្លាស្ដីនោះបាទបាទអញបាក់មើលកប្លែនៅចិត្តព្រៀងអូខ្ញុំសុំឆោតអូមេភូមិធ្វើចរិតដូចត្រូវគ្រឿងវាខ្លាចទឹកដក់អីចឹងមកមានមុខខ្លាមួយដែកគោលចឹងជាការពារឲ្យបងប្អូនកូនចៅយើងគេក្នុងមុំនឹងទាំងអស់កុំអានេះទូនឹងសិនកុំអាលេតទុកសិនទៅចាំទលីដល់ផ្ទះយើងបាទបាទបាទអាអាសំដុយហ្នឹងអាហ្នឹងរោពន្ធាណែមុំមុំមួយមកលោកមេនីអូយដឹងអើមីអីទៅមេព្រៃអស់មេព្រៃបាទយ៉ាអាឡូអាណាយកមុំយកទៅអញយកខ្នើយទៅពីណាយកតយលោកអើយមិនអីណាមិនអោយទេគេតន់អោយទេចាំគេធ្វើឲ្យមកហើយសូមជម្រាបថាបងប្អូនទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅឈប់ប្រកាត់ភ្លើងបកាត់ភ្នក់ពូវិការពៀណាបងយកប៉ិនអាស្រុកខ្មៅដល់រងថ្ងៃបាហ្នឹងហើយអត់មានមុខលបងមុះស្ដុយខំស្រុកខ្ញុំគេពពួកពពួកភ្លើងទៅមុះមិនខំទេអត់ទេចាំបាទខ្ញុំថាយកមុងដើម្បីការពៀសัตว์មុះសัตว์ល្អិតចង្រៃយើងបកាត់ចឹងខ្លាចយើងគេងលក់ទៅភ្លើងវាប៉ះខ្យល់ប៉ះអីវាឆាបឆេះព្រៃឆាបឆេះផ្ទះឆ្នាំច្បាំងអីចឹងលបងអូចឹងយើងឈប់ពពួកភ្លើងទៀតហើយយើងប្រើមុងនេះមូអត់ខំមូអត់ខំទេឥឡូវសបត់ឲ្យត្រឹកគ្រាប់ទេណាមួយមុខនេះគេជលក់ថ្នាំការពារទាំងអស់ហើយអូមិនពុលទាំងមុខពុលទាំងមនុស្សងត់ទេមនុស្សយើងអត់ពុលទេអូយចុះអត់ចុះទេចាញ់មិនមកគួយនេះឯងចូលទេមានប្រឡាស់ណាចូលឥឡូវចេះកថាខ្ញុំទៅចែកដល់ផ្ទះតម្រងណាខ្ញុំទៅចែកដល់ផ្ទះបងប្អូនតម្រងអរគុណអើយលបងអូនៅស្រុកហ្នឹងឲ្យតែគេនិយាយអីនឹងខាតខ້ອຍហ្នឹងណាជិះជិះតាចាំយកតែចែកតាមផ្ទះហ្មងជីជី
สมใจมามาดมือใจมาพูข้างอองเกอพ่อมสอยมาเลยยมตรวมนางที่พ่อมันตวนบ้านมามาดดีสมมามาดได้ฮัลโหลปูเอ้ยตะเตะเวงไงฮะบาดบาดเบียบเดือดสรัวปูยัดปูเวจักงวบนี่ก็หมดได้เปกเมียนปูเป้ครกงมแล้วเมียนจะคลาอย่าอย่าเอากูได้ละบองอาปูใจตรองอาปูนี่บ่ฉลาดน้องคนนี้ตะเด้อมื้อนี้ญีอัญมองญีดำปุงนี่เองว่าบ่บ่มีกาเอ้ยเอาปูญมสมสู่มื้อจ๊ะปูข้างนี้บ่ทกเด้ตายกรดงบโอ้ยจับตัวเพิ่นญีพี่เนี่ยเอ้ยชมญมสมญีมวยให้ปูนี่บ่ทกเด้ตายเองเนี่ยอย่าบิโอนดิใส่ซอๆสงสัยออดฉิมเอ้ยมีฉิมได้แต่ปูไอ้นะโอ้ยดอกไรดอกไอ้มัดๆหายหมดแล้วเฮ้ยจงเจ้ខ្ញុំសូមផ្ដាំណាពីថ្ងៃនឹងទៅដេកដាក់មុងអូចាដឹងអើយយើងគេចង់មុងកាពីកមូសខ្លាមូសដេកគោលអើវាសัตว์អត់ផ្សេងផ្សេងអូខេអូខេអរគុណណាស់បងណាអូអើកុំអើអើនំនំគ្នាទៅទៅពួកអធុកចុកជេរទៀតគេយកមកហើយហើយជេរគេទៀតនិយាយចូលឯងណាយ៉ាអូននិយាយចូលឯងពួកអធុកនេះអាកូនស្ដាប់អូម្រៃមកផ្ដៅបាក់ធុកនេះស្ដាប់ណាគេប្រាប់ហើយថាน้องនេះដេកដាក់មុងលេងអោយភ្នក់ភ្លើងបកោអីទៀតហើយខ្លាចទេផ្ទះចេះស្បែងណាលេងដុតហ៎នេះស្ដាប់ខ្ញុំពីដើមយើងពពួកភ្លើងកំអោយមូខំឥឡូវគេថាមិនបាច់ពួកភ្លើងទេមានតាស្ដួយនេះមូខំហើយអបអកើតទេរស់រស់រសាពពួកភ្លើងហ្នឹងណាខ្លាចមូខំងប់បើបលែងពពួកខ្លាមស៊ីខ្ទេចមួយទេកាពីហេសុយកាពីបានទាំងខ្លាបានទាំងអុយទាំងអស់ឥឡូវចេះមានតាវិធីមួយយ៉ាងទេយើងចងមុងវាបាច់យាយទេចាំទៅទៅចងទៅឯងទៅមិនភ្លេចសួរពួកអធោកហ្នឹងមុងហ្នឹងអាចកាពីផ្ទះបាញ់អត់ទេអេកាពីបានហើយគេជលក់ឆ្នាំហើយពេលភ្លើងពពួកឯងទៅហើយទៅហើយមកនេះចាំឯងប្រាប់ឯងនេះឯងកុំអើជឿចាប់ណាចាំសប្តាហ៍ក្រោយអញអោយឯងនិយាយទៅឯងអូយអើលីយោយោនេះទៅមុនទៅអេយោមុងតែចងអត់ជាន់បានមួយម៉ាត់ផងគេទៅវិញហើយអូនអីដាចាស្អាតទាំងដូរធ្នោតជូអ្ហាអើគេប្រាប់អុយដាក់បកគលមកដឹងបកគលប្រមាណអានេះអដែលព្រើយោមកយ៉ាអញភ្លេចសួរគេមើលគេធ្វើរមែកអុយរមែកគេថាអចេះទេអុយដេកដាក់មុងណាណាអេស្អើយទេអើយឯចំណាំមើលទៅអាខ្យល់មកពីណាឲ្យដាក់ទៅនោះទៅខ្យល់ពីណាដាក់ពីនោះខ្យល់មកពីនោះហើយដាក់ទៅនោះទៅអូអានេះទៅលើដូចលបដូចទ្រូដាក់យកមូសដឹងអូយ៉ាមហេលទេចេះហើយចេះហើយគ្រឿនចេះហើយអញឆ្លាតចេះអញឆ្លាតគ្រឿននេះអូអេងអេងពីនេះអានោះកាន់ទៅអានោះអញអូអេងណានេះនេះដូចយើងត្រង់ត្រីនោះហើយអើចង់ចេះហើយនោះវាមកចូលស្លាប់វាមកចូលស្លាប់ឈូនស្គូនម្លេះម្លេះគេឲ្យទៅមកចងណាណែគេចងចេះល្ងងទៅឲ្យទាំងកូនម្លេះបើបិទវើយនេះបានគេហៅចងមកណែគេទេចាហេចងចឹងមករើលេងរួចហើយនេះបានគេហៅថាចងមកណែវាងត់ដល់ហ្នឹងអាប៉ាប្លឺធ្វើស្អុយចេះធ្វើញ័យគឺការអត់មានឆ្លងកាត់ខួរអញនេះបានខួរល្អចងដោយអញទៅអានោះវាខួរអង្កែបអ្នកកាលកំណើតវាអញស៊ីដង្កែបណែណែកាន់ទៅជំើមុខវាគេចទៅណាវាស្លាប់មកនេះហើយចង់ទៅអូអញសុំដេកក្បៀតមុខហើយកុំឲ្យមុខខំអើជំើក្បែរមុខបានមុខវាអត់ខាដាក់ជិះនេះវាចូលងឹបចូលងឹបមកអូនេះកុំយាយច្រើនចូលងឹបចូលងឹបនេះអូអេដេកតាមុខនោះតើអើភ្លឺអើភ្លឺតាដេកមុខនេះវាខំងឹបតាដេកក្រួយមុខអូវាចូលតាមណា
អូយអេឆ្លាតអេឆ្លាតណាស់បងឃើញទេវិចូលតាមណារួចអឺអូអេអត់ឆ្លងកាត់ខួរអឺអាខួរអង្កែបនេះទៅនេះទៅឃើញទេអូអឺអេឆ្លាតណាស់ទៅអានោះមិនដេកហ្មងដេកទៅញ៉ាំយកភួយអាភួយនៅណែដេកហ្មងស្ដីភួយអើលឿនទៅតែហែងនឹងអីអូអត់កុំបើនេះកដាណាស់ផងណែអូអូអូយឈមទេពួកអង្គការនេះវាចង់សម្លាប់យើងទេអុយជុំមុះមុះហោះដល់យន្តហោះវិញមើលមើលម្ដងទៀតមើលអានេះបែលមុះធំចូលសង្ស័យវាច្រំចង់សម្លាប់ឯងផ្ដាច់ពូជទេទេអបងដាក់ចេះអត់ធ្វើងាប់ទេមើលខាងនេះវិញស្រួលផងអត់ទេអូដាក់ឲ្យស្រួលអេមូអាណាយំដូចចាប់ប្រាំងឡានយ៉ាដេកទៅអូវមានមូអាណាទៀតអ្ហាអូយអូយនោះទៅខំទៅដែរអូអានេះខំជាងកាលយើងពួកភ្លើងហ៎អូយអូយអូយខំខំអើយចង់ងងចង់ងបាត់ខំឡេះតើនៅពួកអាអស់នេះវាមកបោកប្រាស់យើងណ៎អូយ៉ាមកអួតប្រាប់អញតែដាក់ថ្នាំហើយហើយមុខមាត់ស្អាតបាតជ្រឹកថោកតែពួកអានោះថោកថោកមែនចាំមើលទៅផ្ទះអ្នកភូមិទៅប្រាប់មើលវាធូរស្អុយមុខខំទៅដែរតាទួលងប់កូនងប់ចៅអស់ហើយកូនងប់ចៅអស់ដល់តែយើងទៅរកពួកភ្នក់វិញល្អជាងពុកនោះអើចូលរួមមកអូសតោបានខ្លាំងខ្លាំងទៅអស់គ្នាជួយតក្រុមកំ្លែងបាទសូមបញ្ជាក់ថានេះជាសាច់រឿងភាគទី1ណារឿងអ្នកភូមិខ្ញុំកំពុងតែសោចក៏ប៉ុន្តែយើងចង់ផ្ដល់សំណោចជូនទៅដល់ទ្រុតទេសជនសោចឲ្យបានយូរឲ្យបានច្រើនដូច្នេះវគ្គក្រោយសូមបន្តសោចជាមួយនឹងក្រុមកំ្លែងរបស់យើងជាបន្តទៀតពេលនេះសូមសម្រាប់បន្តិចសិនបាទណែអលឿនឡើងវិញម៉ែអើយដេកទៅទាំងស្រួលមិនទេមុខលេងខំហើយម៉ែគ្នា3នាក់មើលកាទេប៉ិនថ្ងាស់ណែមែនទេអញ្ចឹងនោះងាប់មើលកាទេប៉ិនហើយកាទេដេកតែមេមក្រាន់ផងអូមើលកាទេព្រះអើយហើឡូហើអង្ការចែកកាទេល្អបសពណាដេកចែកអស់ហើយដេកមើលដូចជាឆ្អើព្រៃហើយសំណាងអើយដែលពួកអង្ការហ្នឹងគេយកមុខមកចែកអើយកុំអីនឹងមូសខាំងើបហើយចង់ចង់ទៅគេថាមុខហ្នឹងការពារមូសខាំឥឡូវយើងកាន់ទីម្នាក់ទៅរារាដងណាយើងខ្សែចងមុខរាដងណាពួកយើងពពកភ្លើងហើយជុកចិត្តងើបហើយអឺនេះកតុយនេះកតុយនេះស្វាតាគេចងណាគេចងល្មិចទៅម៉ែចងទៅកូនអត់ទៅនោះដែរតែបានប៉ះសិននឹកឃើញអើយបងអើយនឹកឃើញអើយអូកាន់ចេះមកនេះនេះនេះកាន់មកបាច់ទេដាក់ចូលទៅក្រើមដាក់ចូលទៅក្រើមនៅស្រុកភ្នំកដែលឃើញមុងចេះទេស្អាតនេះអាហ្នឹងកាន់តាណាបៃនេះទៀងតាណាម៉ែអើយកុំឆោតពេកចងឲ្យតែជាប់ជើងតិចតិចវាមានជាថ្នាំមូសកដែលខំហ៎ចុះអែងដេកតាណាណាម៉ែចូលដេកពីលើមុងហ្នឹងទៅចុះអែងជាប់កាន់មុងនេះអត់ហើយឥឡូវខ្ញុំដេកមកចង់ចេះទៅឲ្យតែជាប់ជើងតិចតិចដេកទៅចុះអែងដេកតាណេះនោះដេកណាក៏ដេកទៅឲ្យតែបានជើងប៉ះមុងវាខាំម៉ែអែងចងកកដូចខ្ញុំទៅមូសលែងខាំហើយហ៎ឥឡូវចេះមកម៉ែអែងដេកទៅចាំខ្ញុំចាំវាយមូសអើយអូបងអែងដេកនេះមិនមើលទៅគេចងចេះអែងណាអឡោបងបងឯដេកនឹងទៅខ្ញុំដេកកដិលណែមេមេដេកឲ្យខ្នយឯងមួយមកដេកណាដេកលើកជើងចេះទៅមូសធំណាបងអើយមូសធំណានេះអើមកណែដេកលើកជើងចេះទៅមូសកដែលខំមកប្រកាសចេញទៅដេកមកខាងនេះម៉ែកូនកុំមកផងជេសាមីប្រកាសលើកដាក់ត្នេះមកដេកទៅម៉ែម៉ែអ្នកតិចអ្នកតិចទៅខ្ញុំឆ្លៀកស្រង់ផងប្រហោងទ្រង់នេះលើកខោតនេះមូសខំឡើងមូសក៏នៅតែខំមូសម៉ែម៉ែយប់នេះមូសច្រើនជាងមុនទៅទៀតនោះម៉ែអើយមូសដូចស្អីគេអើយមូសស្អុយសំឡេងអាក្រក់ស្ដាប់ឡើងទៀះមូសបែកមាត់លើអើយបងឯងដេកដេកកុំភ័មដាក់ក្បាលអូនកោតលេងនេះតលេងមិនមកដេកទេគេនោះស្អីទេអាអូនភីមអើយមូសខំណាស់ណែយយម៉ែនេះមិនក៏បែកគុំខ្ញុំចឹងច
chơi bỏ mô hỏi anh phong để ngốc ắt mơ anh tế kì mê đi anh mình mong nâng cái thác kì chú luộc thân nào thôi ai đây còn đây tầm mên mô thăng mô khăng nơ mô dông thăng nơ mô mê vì ai cũng trơn mê mà anh chìm mô mà anh chìm mê mô ơi chẳng mơ tầm mê mô khăng mê mô mô xì mê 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 con dây trơn phê mấy cái tê mù nát mù mô ca chỉ ngư cồn chiêm cồn chanh tờ rô mê khôn tờ mau hát đây có việc khăm nâng cơ tê đâu à bông vì chông anh dây ôi vì anh dây tờ vì tha say kê tha say nhọc nâu vì khơi anh chê mê mù nâng ạ chông dây cơ mặt dây hông cái mô tiền ơi nụ bánh xài mù mò hôi nghiêng ơi nghe có mơ trông sạch mù ôi xua tích cầm tuôn mượt xua ê chong mông đệch xua hãy mơ rồng ngợp say tiếc kê mơ rồng ngợp say từng giúp nè anh á ngợp say mù khắp kê khắp tiếc kê sắt tự có mông đệ á còn tờ mơ xua tha mông nâng cái chong mết bởi mông tiếc nhôm nơi ơ châm đất châu khá tệch ơi nè ông ca nâng cái bọc ơi viêm mà nè chong mông hơi mù nâng cái nông ui à mông nâng vi lợ ẩn lắm mông ai mơ đây mà giúp mình lụa tê mù khắp nào đang tờ rơ rương mê phung à lâu tôi tua mê phum được ọc nè ta mông làm biếp là mạch bà chó anh hủ mơ nè mù khám trong ngược ọt trong đê chê chô mê đê nhọc rơi à tự tiếc mê phum mô mình ca tê mù khám ca đồ mô ọ hơi em châu môn hơi Ê chúng ta ngộp rồi. Ôi ta mô chúng ta ngộp rồi. Âu Âu ơi Âu. Dụ mày nè. Đệt mục khăm lòng vi thơm ơ hả. Dạ. Ôi ta mô cái bà lê mà đúng ướt của anh hộ. Anh tiêm chăm bay ông ca nâng ơi. Ôi ta ướt cái bà mốc phê hơi. Nhưng nát mô hơi. Ta chết cái mô hơi. Quay hãy bật co. Phú ơi. Phú ơi. Cái nà mê phùng cái lụa xua tay mông mày đâu cái nào mày thôi cái là mua mục khăm bình khluôn là của ai mơ giờ mày khăm mày mày khăm mộc mày khăm mông nè con hai anh mày khăm mày anh chắc thôi nè ôm tôi nè quý ơi nghiệm nó anh chê nà anh prap bầy dưới bàn đêm đấy giúp mình anh chê mũ mà ngay ấy có mò anh chê mà nụ tiền hả ôi giúp nè giúp mình mũ khăm đã chân bị cái nát khi mẹ mang đê tê bông ơi mà giúp à lâu chung nát kê hơi chứ mà bộ bà dương cho nè chúc mình đây là lụa dạ dạ miền mông bò tia đây hiệp đây xuống lắm rồi đây xuống sạch bàn ế sạch đôi mình tham chân ngược anh không tròn viên vì mình chỗ sạch đấy chết rồi đó bàn bộ bộ phương rắn bàn ngay ni phách ăn bàn bộ bộ phương ăn mông nữa ôi bọn ai chôn ấy mấy chôn alo mấy chơi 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 chôn mô thì vô mông mà thì vô mông kì mư bàn bộ hạp lắm chôn à mấy mông đi nhầm sạch luôn nè khi nhóm chùm riêng hơi, chùm thuộc đã lộp đã uôn, ta chọn ta bắn đế trầy với chô phlọc phlọc. Mông viên miền chô sẽ đôi, vì hờ rùm lộn ta khám chân ngược. Ôi, mẹ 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 kê mẹn chẳng đi cái chong chê bà cửa xa khnhom vinh chong chua khnhom hơi nó khát tiết ông miên chong chơi đi nè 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 cái chong chê mơ mơ nó prap chong mấy khâu việc khnhom màn ban bằng riêng xa màn à khâu việc dưới prap thôn đi xa màn xa màn à bong bốn chê nè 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 cái chong chê chong chê chô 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 kinh lông chô kinh lông chô chê hả nè chô mình thắp từng hơm ngộp ọt tê nè nè bằng hao tặng ăn rồi bằng hao luôn việc cho việc mình pinh cho mọt tê ọt tê chuột cá tao dừng tại tặng hao khổng nâng ấy tiết tư ngâm ngâm xua tịch mơ khá nê nè anh buôn nè
เอ็นโจได้มือโชคเอ้เมียนฮอบไอ้สูนได้ยต่อยเจ้งเจ้นมนะเอ้ไอ้เมียนต้นนมอีนะนางนางเกจ้องจังให้เกดเดย์เดย์ลงนิ่งเดย์ตั้งเกพัดจึงมองดักของเกดเดย์ทอมเมลนางง่ายมันปัดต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 ดกุลเชอร์ไอ้เมียนจ้องเฮ้ยเป็นเรื่องจังเลยมันพร้อมปราบจับปูอาลงงชอบอาเล่าเจ๊ต้มตามาหมักสินั่งนั่งเอามาหมักต้มมาหมักสินั่งคนี้ยมแต่ปีเนี่ยเอาโกนนั่งให้ปอบุญเนี่ยโชกันจังอะไรโจลดีโอ้ฉลาดมาแล้วฉลาดมาแล้วเกย์จองเจ๊เกย์จองจุ้ยอาปะเปลือกเกย์เด็กเมื่อไหร่มาดองอามวยเด็กอามวยกันแมนกันเต้គេចងនឹងចងសេខាងចាគេចងពូឬមួយយ៉ាងដាក់បកគោ4អញ្ចឹងមកចងទៅ4ទៅយើងដេកតើតែព្រឹកអត់មូខាំទេអូឯងឆ្មាំដាក់ដូរវិញគ្នាដេកហើយចូលបងដាក់អញ្ចឹងហើយព្រឹកឡើងងើបចេញមិនរួចអាឡូចេះទៅអើយអូលើអើយអាឡូអាចថាជាទៅណាចុះចេះវិញល្អជាងអស់ហើយអីនេះសួរតែចောက်ចប់អត់ចប់ឥឡូវគេបើតាមនាំខ្ញុំប្រាប់នាំគ្នាព្រមដឹងចងរមិចទីចប់ប៉ុណ្ណឹងចប់ទៅចប់ទៅចាអរគុណក្រុមកំប្រែងអឺយេមូអាណាយំដូចចាប់ប្រាំងឡានយ៉ាដេកទៅអូវមានមូអាណាទៀតអ្ហាអូយអើអើយនោះតែខំតដែលអូអានេះខំជាងកាលយើងពួកភ្លើងណាអូយអូយអូយខំខំអើចង់ងងចង់ងោបាត់ខំហើយតើនៅពួកអស់នេះវាមកបោកប្រាស់យើងនៅអូយ៉ាមកអួតប្រាប់អញតែដាក់ថ្នាំហើយហើយមុខមាត់ស្អាតបាតជ្រឹកថោកតែពួកអត់ថោកថោកមែនចាំមើលទៅផ្ទះអ្នកភូមិទៅប្រាប់មើលវាធូរស្អុយមុខខំតដែលតាទួលងប់កូនងប់ចៅអស់ហើយកូនងប់ចៅអស់ដល់តែយើងទៅរកពពួកភ្នក់វិញល្អជាងពុកនោះអើចូលរួមអូសតោបានខ្លាំងខ្លាំងទៅអស់គ្នាជួយដល់ក្រុមកំ្លែងបាទសូមបញ្ជាក់ថានេះជាសាច់រឿងភាគទី1ណារឿងអ្នកភូមិខ្ញុំកំពុងតែសោចក៏ប៉ុន្តែយើងចង់ផ្ដល់សំណោចជូនទៅដល់ទស្សនិកជនសោចឲ្យបានយូរឲ្យបានច្រើនដូច្នេះវគ្គក្រោយសូមបន្តសោចជាមួយនឹងក្រុមកំ្លែងរបស់យើងជាបន្តទៀតពេលនេះសូមសម្រាប់បន្តិចសិនបាទแหน่ឲ្យលឿនឡើងវិញម៉ែអើយដេកទៅទាំងស្រួលមិនទេមោះលេងខំហើយម៉ែអើយគ្នា3នាក់មើលកាទេប៉ិនថ្ងាស់แหน่មិនទេអញ្ចឹងនោះងាប់មើលកាទេប៉ិនហើយកាទេដេកតែមេមក្រន់ផងអូមើលកាទេព្រះអើយហើឡូហើអង្ការចែកកាទេល្អបិសបណាដេកចែកអស់ហើយដេកមើលដូចជាឆ្អើត្រែងហើយសំណាងអើយដែលពួកអង្ការនឹងគេយកមុខមកចែកអើយកុំអីនឹងមូសខាំងើបហើយចង់ចង់ទៅគេថាមុខនឹងការពារមូសខាំឥឡូវយើងកាន់ទីម្នាក់ទៅរើដងណាយើងខ្សែចងមុខរើដងណាពួកយើងពពកភ្លើងហើយជុកចិត្តងើបអើយអឺនេះកតុយនេះកតុយនេះស្វាតាគេចងចងគេចងល្មិចទៅម៉ែចងទៅកូនអើយទៅនៅដេកតាបានប៉ះប៉ះអ្នកឃើញអើយបងអើយអ្នកឃើញអើយកាន់កាន់ចេះមកនេះនេះនេះកាន់ម្នាក់ខាងចូលដាក់ចូលទៅក្រើមដាក់ចូលទៅក្រើមនៅស្រុកភ្នំកដែលឃើញមុងចេះទេស្អាតនេះអានឹងកាន់តាណាបើនេះទាញតាណាមេអើយកុំឆោតពេកចងឲ្យតែជាប់ជើងតិចតិចវាមានជាតិថ្នាំមូសកដែលខំហ៎ចុះឯងដេកតាណាណាម៉ែចូលដេកពីលើមុងនឹងទៅចុះឯងជាប់កាន់មុងនេះអត់ឲ្យឡូវខ្ញុំដេកមកចង់ចេះទៅឲ្យតែជាប់ជើងតិចតិចដេកទៅចុះឯងដេកតែនោះដេកណាក៏ដេកទៅឲ្យតែបានជើងប៉ះមុងវាហើយម៉ែឯងចងកកដូចខ្ញុំទៅមូសលេងខំហើយហ៎ឥឡូវចេះមកម៉ែឯងដេកទៅចាំខ្ញុំចាំវាយមូសអើយអូបងឯងដេកនេះមិនមើលទៅគេចងចេះណាអាឡោបងបងឯងដេកនៅទៅខ្ញុំដេកកដើលណែមេមេដេកឲ្យខ្នើយឯងមួយមកដេកទៅណាដេកលើកជើងចេះទៅអូមូធំណាបងអើយមូធំណានេះអើមូណែដេកលើកជើងចេះទៅមូកណែខំមកប្រកាសចេញទៅដេកមកខាងនេះមេកូនកំមផងជេសាមីប្រកាសលើកដាក់ទៅនេះមកដេកទៅម៉ែម៉ែអ្នកតិចអ្នកតិចទៅខ្ញុំឆ្លៀកស្រង់ផងប្រហោងទ្រង់នេះលើកធោះទៅនេះមូសខំឡើងមូសក៏នៅតែខំមូសម៉ែម៉ែយប់នេះមូសច្រើនជាងមុនទៅទៀតនោះម៉ែអើយមូសដូចស្អីគេអើយមូសស្អុយសំលេងអាក្រក់ស្ដាប់ឡើងផ្ទះមូសបែកមាត់លើអើយបងឯងដេកដ
េងងុំផងដាក់ក្បាលអូនកៅលែងនេះតលែងមិនមកដេកទេគីនោះស្អីទេអាអូនភីមើអើយមូខំណាស់នេះយយម៉ែនេះមិនគបឯងគូនីអើយដឹងហើយមីអីទៅមេព្រៃអូមេព្រៃបាទយ៉ាអាឡូអាណាយកមុងយកទៅអញយកខ្នើយទៅពីណាយកតយលោកអើយមិនមិនតន់ឲ្យទេគេតន់ឲ្យទេចាំគេធ្វើឲ្យមើហើយសូមជម្រាបថាបងប្អូនទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅឈប់ប្រកាត់ភ្លើងប្រកាត់ភ្នក់ពូវិការពីណាបងយកប៉ុន្តែស្រុកខ្មៅរងថ្ងៃបាហ្នឹងហើយអត់មានមុខលបងមូសស្ដុយខំស្រុកខ្ញុំគេពពួកពពួកភ្លើងទៅមូសមិនខំទេអត់ទេចាំបានខ្ញុំថាយកមុងហ្នឹងដើម្បីការពារសัตว์មូសសัตว์ល្អិតចង្រៃយើងប្រកាសចឹងខ្លាចយើងគេងនក់ទៅភ្លើងវាប៉ះខ្យល់ប៉ះអីវាឆាបឆេះព្រៃឆាបឆេះផ្ទះឆ្នាំច្វាងអីចឹងលបងអូចឹងយើងឈប់ពពួកភ្លើងទៀតហើយយើងប្រើមុងនេះមូអត់ខំហ៎មូអត់ខំទេគាត់ឥឡូវសបត់ឲ្យត្រឹកគ្រាប់ទេណាមួយមុខនេះគេជលក់ឆ្នាំការពារទាំងអស់ហើយអូមិនពុលទាំងមូពុលទាំងមនុស្សងាត់ទេមនុស្សយើងអត់ពុលទេអូយចុះអត់ចុះទេចឹងມັນមកគួយនេះឯងចូលនឹងមានប្រឡាស់ណាចូលឥឡូវចេះគាត់ថាខ្ញុំទៅចែកដល់ដល់ស្ទះតម្រងណាខ្ញុំទៅចែកដល់ស្ទះបងប្អូនតម្រងអរគុណអើយលបងអូនៅស្រុកហ្នឹងឲ្យតែគេនិយាយអីនឹងខាតខ້ອຍហ្នឹងណាជិះជិះតាចាំយកតែចែកដាក់ផ្ទះហ្មងជីជីសុំនិយាយមួយម៉ាត់មើលនិយាយមកពូខាងអង្គើផមស្អុយម្លេះខ្ញុំទ្រាំតាមគេមកមិនទាន់បានមួយម៉ាត់ទេសុំមួយម៉ាត់ដែរអាឡូពូអើយទៅគេនៅកន្លែងទៅវិញឯហ៎បាទបាទជំរាបលាបងដើរស្រួលបួលចាត់ពូវែចឹកងប់នេះកុំមាត់ដាច់ពេកមានពោះទេត្រកខ្ញុំនោះមានតែខ្លាយ៉ាយ៉ាអរគុណហើយលោកបងអពុគាត់និយាយត្រង់អពុនេះវាអត់ឆ្លាតខ្ញុំនាំគ្នាក៏ដើរមួយនេះនិយាយអញមកនិយាយដាក់កំពុងតែឯងវ៉ាអត់ទៅមកមានតាអីអើពូខ្ញុំសុំសួរមួយចុះពូខាងនេះមិនខុសគេតែក្រូចងំអើយចាំទៅវិញនិយាយពីរនេះអីចុះខ្ញុំសុំនិយាយមួយឲ្យពូនេះមិនខុសគេតែឯងនេះយ៉ាមីអូនឌីចៃសសសង្ស័យអត់ឈាមអេមានឈាមតែពូឯងណាអូយដល់ក្រោយដល់ស្អីម៉ាត់ម៉ាត់ឡើយមកហើយចុះអត់ចុះទេចេះខ្ញុំសុំផ្ដាំណាពីថ្ងៃហ្នឹងទៅដេកដាក់មុងអូចាដឹងអើយយើងគេចងមុងការពីមូសខ្លាមូសដែកគោលអើវាសัตว์អត់ផ្សេងផ្សេងអូខេអូខេអរគុណណាស់របស់ណាអូអើដាក់គោកុំអោអើនំនំគ្នាទៅទៅពួកអធុកចុកជេរទៀតគេចូលមកហើយហើយជេរគេទៀតគេនិយាយចូលឯងណាយ៉ាអូននិយាយចូលឯងពួកអធុកនេះអាកូនស្ដាប់អូម្រៃម៉ែផ្ដៅបាក់ធោកនេះស្ងាត់ណាគេប្រាប់ហើយថានំគ្នាដេកដាក់មុងលេងអោយភ្នក់ភ្លើងបកោអីទៀតហើយខ្លាចព្រះផ្ទះចេះស្បែងណាលេងដុតហ៎នេះស្ដាប់ខ្ញុំពីដើមយើងពពួកភ្លើងកំអោយមុខខំឥឡូវគេថាមិនបាច់ពួកភ្លើងទេមានតាស្ដួយនេះមួយឯងខំហើយអបអកើតទេរស់រសាពពួកភ្លើងហ្នឹងណាខ្លាចមុខខំងប់បើលេងពពួកខ្លាមស៊ីខ្ទេចមួយទេការពីហេសុយការពីបានទាំងខ្លាបានទាំងអុយទាំងអស់ឥឡូវចេះមានតែវិធីមួយយ៉ាងទេយើងចងមុងវាបាច់យាយទេចាំទៅចងទៅឯងទៅមិនភ្លេចសួរពួកអធោកហ្នឹងមុងហ្នឹងអាចការពីផ្ទះបាញ់អត់ទេអេការពីបានហើយគេជលក់ឆ្នាំហើយពេលភ្លៀងពពួកឯងទៅហើយទៅហើយមកនេះចាំឲ្យប្រាប់ឯងនេះឯងកុំអើជឿចាប់ណាចាំសប្តាហ៍ក្រោយអញអុយដើស្រួលពួកជុំអានេះឆាគេថ្មីក៏អុយហ៎វ៉ាដឹងស្ដួយទេសសតិចខ្ទឹះមកអើយមីដែរញ៉អស់នេះអូយយ៉ាលពួកគេនេះគឺហៅយើងមកធ្វើអុយនេះអូអាអាមីអាថងអាថកអើយនេះមកជុំគ្នាទាំងអស់គ្នាមកវ៉ាគួយអូមើលទៅស្រីស្រីពូចេញខ្ពស់ណាស់មើលអើយអឺដាក់តពុកគួយងោះគ្នាដកនេះពូឯងនិយាយឲ្យស្រួលពួកខ្ញុំស្រីស្រីពូឯងនិយាយដាក់ឲ្យគួយណាជិះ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 អេគួយស្រួលទូឲ្យគេអ្នកមកចេកណក់ឲ្យគេមកនេះគួយគេនេះអ្នកមកនេះគួយលោះនេះមីនេះអូយគួយជុំជុំអាក
កាន់អញតិចមើលចូលយ៉ាអានេះយកអំពងមកស្ដុយដាក់ធ្នោតជូអូដាក់ធ្នោតជូអុយអង្ការច្រាស់ទេនេះនេះដាក់ធ្នោតជូចឹងនេះមានចរិតទេចូលនិយាយចូលមកតែបាច់បកាត់មុខអញរំបិលទេបំមូននេះមិនមើលខ្លួនអាបកាច់អីអង្គុយមុខគេនេះបាត់កាហ្វេមួយណាចាក់មុនថ្ងៃមុននេះឆ្លៀកអាស្លុយនេះទៅចូលព្រៃដេកលុបមកឆ្លើធ្ញាក់ឡើងខ្លាចុះនេះពីស្អីទេបងគ្រឿននិយាយទៅដើរផងអត់ពួកនេះអាគ្រឿនមើលអាគ្រឿននឹងជួយគេស្មើណាមកពួកយ៉ាគេមូលហើយហេបងបានខោអីឆ្លៀកផ្លេកផ្លេកនោះអូខោម្លាក់សិនវងនោះគេមកហើយអើជម្រាបសួរបងបាទបាទជម្រាបសួរលោកពូបាទអូហើយយ៉ាខំអំភូអំភូបាទជម្រាបសួរពូមេជម្រាបសួរអុយមកពីស្រុកណាខខអាវអាវបាទសូមជម្រាបទៅដល់លោកពូអ្នកមីងឲ្យបានជ្រាបថាខ្ញុំជាមួយនឹងម៉ែម្អូនហេអូជាមួយគ្នាបាទគឺថាខាងអង្គការខែនេះគឺជារដូវភ្លៀងបាទបាទរដូវភ្លៀងវាងធំច្រើនស្រុកលោកនោះឯណាភ្លៀងនោះនេះរាំងចង្អប់ហើយតែពេញអត់ទេវារាំងដល់តំបន់ភ្លៀងដល់តំបន់តែអញ្ចឹងឥឡូវនឹងគ្រោះធម្មជាតិដូចជាខ្យល់កន្ត្រាក់ដូចជាភ្លើងឆេះរាំងស្គួតអីបងប្អូនប្រុងប្រយ័ត្នយើងត្រៀមទុកជាស្រេចចូលមកយកអាចលកតានឹងគឺរៀបចំសអុយអត់ទេគ្រោះធម្មជាតិអឺស្រុកលោកគ្រោះធម្មជាតិស្រុកខ្ញុំអត់មានគ្រោះធម្មជាតិទេមានគ្រោះក្នុងប្រមាទអូគាត់និយាយគួយទៅចាំបាច់ឡើងទៅអុយយកមុខយកមើលអាចយកមុខយកមើលចាអញចាំមេក្រុមមេស្រុកណាមួយហ្នឹងយើងវាចិត្តរដូវភ្លៀងផងហើយខ្ញុំជាមួយនឹងលោកមេភូមិនេះគឺថាមកចែកមុងជូនបងបងទៅអស់ឲ្យជាការពីណាស្ដីស្ដីមុងនឹងស្ដីមុងហ្នឹងទៅចងសម្រាប់យើងដេកស្ដីណាមែនទេហើយឲ្យទៅចូលក្នុងអូលើហើយអូអូមេភូមិគេកាខ្លាស្ដីនោះបាទបាទអញបាក់មើលក្ប្លែនៅចិត្តព្រៀងអូខ្ញុំសុំឈរអេមេភូមិធ្វើចរិតដូចត្រូវគ្រឿងវាខ្លាចអាទឹកដក់អីចឹងមកមានមុខខ្លាមកដែលគោលចឹងជាការពីឲ្យបងប្អូនកូនចៅយើងគេក្នុងមុងនឹងទាំងអស់កុំអានេះទុកនឹងសិនកុំអាលេតទុកសិនទៅចាំទលីនៅផ្ទះយើងបាទបាទបាទអាអាសង្រុយហ្នឹងអាហ្នឹងរោពន្ធានេះមុងមុងមួយមកលោកមេតឯងនិយាយតែឯងអូយអាឡូយោមកទៅនេះហើយអេយោមុងតែចងអត់ទាន់បានមួយម៉ាត់ផងគេទៅវិញហើយអូនអីដែរចាស្អាតទាំងដូរថ្នោតជូមកអើយប្រាប់អុយដាក់បកូលមកដឹងបកូលប្រមាណអានេះអដែលព្រើយោមកយ៉ាអញភ្លេចសួរគេមើលគេធ្វើរមែកអុយរមែកគេថាចេះទេអុយដេកដាក់មុងណាយ៉ាអេស្អុយទេអើអើយឯចំណាំមើលទៅអាខ្យល់មកពីណាឲ្យដាក់ទៅនោះទៅខ្យល់ពីណាដាក់ពីនោះខ្យល់មកពីនោះហើយដាក់ទៅនោះទៅអូអានេះទៅលើដូចលបដូចទ្រូដាក់យកមុខដឹងអូយ៉ាមហេលដែរចេះហើយចេះហើយគ្រឿនចេះហើយអញឆ្លាតចេះអញឆ្លាតគ្រឿននេះអូអេងអេងពីនេះអានោះកាន់ទៅអានោះអញអូអេងណានេះនេះដូចយើងត្រង់ត្រីនោះហើយអើចង់ចេះហើយនោះវាមកចូលស្លាប់វាមកចូលស្លាប់ឈូតស្គូនម្លេះម្លេះគេឲ្យទៅមុខមកចងណាណែគេចងចេះល្ងងទៅឲ្យទាំងកូនម្លេះបបនេះបើនេះបានគេឲ្យចងមុខណែគេទេយ៉ាហេចងចឹងមុខរើលេងរួចហើយនេះបានគេឲ្យទៅចងមុខណែវាងត់ដល់ហ្នឹងអាប៉ប្លឺធ្វើស្អុយចេះធ្វើនិយាយគឺការអត់មានឆ្លងកាត់ខួរអញនេះបានខួរល្អចងដូចអញទៅអានោះវាខួរអង្កែបឯកាលកំណើតវាអញស៊ីដង្កែបណានេះៗកាន់ទៅជំើមុខវាគេចទៅណាវាស្លាប់មកនេះហើយចង់ទៅអូអញសុំដេកក្បៀតមុខហើយកុំឲ្យមុខខំអើជំើក្បែរមុខបានមុខវាអត់ខាដាក់ចេះនេះវាចូលងឹបចូលងឹបមក
អូនេះកុំនិយាយច្រើនចូលងឹបចូលងឹបនេះអូអេនេះតារមួកនោះតើអើភ្លឺអើភ្លឺតាដេកមុខនេះវាខំងឹបតាដេកក្រួយមុខអូវាចូលតាមណាអូវាចូលមុខឆ្លាតអេងឆ្លាតណាស់បងជួយទេវាចូលតាមណារួចអើអូអេងអត់ឆ្លងកាត់ខួរអឺអាខួរអង្កេបនេះទៅនេះទៅឃើញទេអូអឺអេងឆ្លាតណាស់អូអានោះមិនដេកហ្មងមិនដេកទៅញ៉ាំយកភួយអាភួយណែណែដេកហ្មងស្ដីភួយឲ្យលឿនទៅតែហែងនឹងអីអូអត់កុំបើនេះកដាលណាផងណែអូអូយជុំទេពួកអង្ការនេះវាចង់សម្លាប់យើងទេអុយជុំមុះមុះហោះដល់យន្តហោះវិញមើលមើលម្ដងទៀតមើលអានេះបែលមុះធំចូលសង្ស័យវាច្រំចង់សម្លាប់ឯងផ្ដាច់ពូជទេជុំទេអាបងអាដាក់ជាអត់ស្អើងប់ទេមើលខាងនេះវិញស្រួលផងអត់ទេអូដាក់ឲ្យស្រួលខ្ញុំចាំជួយបកមោះឲ្យឯងផងដេកងប់អត់មើលឯងទេគេមែនទេឯងមិនមុខនឹងគេថាគេជលក់ថ្នាំហើយឯងក៏នៅតែមានមុខខ្លាំងមុខខ្លាំងណាស់មុខយំខ្លាំងណាស់មុខម៉ែវាអីក៏ច្រើនម៉ែម៉ែឯងជីម៉ែឯងជីម៉ែមុខអើយចាំមើលថាម៉ែមុខខាងម៉ែមុខមកស៊ីម៉ែឯងម៉ែម៉ែកុំនិយាយច្រើនពេកម៉ែកើតទេមុះណាស់មកមកកើតជំងឺគ្រុនឈាមគ្រុនចាញ់ទៅរោមេឃុំទៅមកហេតុអីក៏វាខំនៅកើតទេតោអាបងវាចង់ឲ្យយាយឲ្យវានិយាយទៅវាថាស្អីគេថាស្អីខ្ញុំនោះវាឃើញអញជេរម៉ែមុះហ្នឹងចង់និយាយតោះមកជេរហោវាមកទៀតហើយនោះមកសាច់មុះមកហើយនាងអើយនេះកុំមកកុំមកឆ្លងសត្វមុះអូយសួរតិចកំទួតមើលសួរអីចង់មុងដេកស្រួលហើយមករងងាប់ស្អីទៀតគេមករងងាប់ស្អីទាំងយប់នេះឯងងាប់ស្អីមុខខំគេតែគេសិតតែកុំមកទេគាត់ទៅមកសួរថាមុងនឹងកចងម៉េចប្រមុងផ្ទះខ្ញុំនៅអើខ្ញុំដិតចោលខ្ទេចអើយនេះអង្ការនឹងវាបោកអើយវាមិនដែលចងមុងហើយមុននេះណាអូយអាមុងនឹងវាល្អិលបងឯងមើលដេកមកយប់គ្មានលក់ទេមុខខំចុចទៅរករឿងមេភូមិអាប្រឡូវទៅទួមេភូមិទាំងអស់គ្នាតាមុងរបៀបរមិចបាទចូលអានោះមើលនេះមុខខំចង់ងឹតអត់ចង់ដេកទេចុះមីដេកយកក្រួយអូទៅផ្ទះមេភូមិបងកើតទេមុខខំកើតរមាស់អស់ហើយចូលមុនហើយអេចឹងតងប់ហើយអូយតមោនឹងតងប់ហើយអូអូអើយអូអឺយកម៉ែណែដេកមុខខំឡងវិញថ្លើមអស់ហ่ะយ៉ាអូយតមោក្បាលឯងមិនដុំអឺតពួកអង្គហោះខ្ញុំចាំបៃអង្ការហ្នឹងហើយអូយតអឺតក្បាលមកផេះហើយខ្ញុំណាត់ម៉ោហើយតិចទៀតគេម៉ោហើយអឺវ៉ែឲ្យបត់កោពូអើយពូអើយឯណាមេភូមិគេយកស្រួលតែមុខថ្មីនោះឯណាមេភូមិកាលលំអមុខខាងពេញខ្លួនលពូឯងមើលយើមីខ្មៃមីខ្មុកមីខ្មងណែកុំហៅឯងមីខ្មៃអញចាស់ហើយណែអូមីតយណែគួយឲ្យស្ងៀមណោះអញជេណាអញប្រាប់បីយយបានដេកដល់អីយុមិញអញជេមុខមួយថ្ងៃហ៎ក៏មកអញជេមនុស្សទៀតណាអូយយណែយុមិញមុខខាងដល់ជើងពីកណាត់គ្មានបានដេកទេបងអើយបើយកឥឡូវខ្ញុំណាត់គេហើយជិះបបោប្រាស់យើងចុះនេះនេះយកមិញដេកលក់យ៉ាយ៉ាមានមុខតទៀតហើយជាបរៈនេះវាងឿបគេអាជាខ្មៅបាច់បាច់បាច់មានសត្វបងបន្ថែមហីបងដេញកាប់ខ្លាបាច់ខ្លាអាណាទទួលបាល់មុនអាណាទទួលបាល់មុនអូឯងបើកភ្នែកឲ្យធំធំគ្រាន់តែមូខាមឡើងប្រហោងស្ដិតអាអូខ្ញុំចៃស្អាតបាទកំណត់ធោកមែនដេកស្រួលបងអីដេកស្រួលស្បាលអេស្ដុយមិនខំចឹងងឿបអញខំត្រង់វាវាមានចូលស្ដីចាចាចារដល់បាន
ពពុះភ្លើងក្រាត់បាល់ថ្ងៃនេះផ្លេចអត់បានពពុះភ្លើងអាំងមុងនឹងអូយអូយបងឯងចងឯងមិនចងហៅមិនទេច្រើនទេចូលមកមកក្រាត់